នមោតស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈទូលព្រះបង្គំខ្ញុំប្រកាសរណាសូមក្រាបថ្វាយបង្គំចំពោះគុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃដោយសេចក្តីគោរពសូមក្រាបថ្វាយបង្គំសម្តេចព្រះអគ្គមហាសង្ឃរាជាធិបតីទាំងពីរគណៈសូមក្រាបថ្វាយបង្គំសម្តេចព្រះមហាសមេធាធិបតីព្រះសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជាព្រមទាំងសម្តេចគ្រប់ព្រះអង្គសូមក្រាបថ្វាយបង្គំព្រះមេគុណរាជធានីភ្នំពេញព្រមទាំងព្រះថេរានុថេរៈនៅវភិក្ខុសាមណេរគ្រប់ព្រះអង្គក្នុងដែនដីនៃសកលកម្ពុជារដ្ឋសូមចម្រើនពរដល់សម្តេចទ្រង់ឯកឧត្តមអ្នកអង្គញាលោកជំទាវលោកស្រីប្រិយមិត្តពុទ្ធបរិស័ទទាំងអស់តាមរយៈវិទ្យុបាយ័នតាមរយៈបុគ្គលិកនិងអគ្គនាយកវិទ្យុបាយ័នដែលបានរៀបចំកម្មវិធីផ្សព្វផ្សាយព្រះធម៌ទេសនានៅក្នុងពេលនេះទូលព្រះបង្គំខ្ញុំប្រកាសរណាអាត្មាភាពបានទទួលការអនុញ្ញាតលើកឡើងនៅព្រះធម៌ទេសនាមកសម្ដែងក្នុងទីនេះគឺសម្ដែងអំពីកម្មផលក្នុងព្រះពុទ្ធសាសនានៅពេលសម័យថ្ងៃមួយសុភមៈមានុបជាបុត្ររបស់តោទ័យព្រាហ្មណ៍បានទូលសួរព្រះពុទ្ធដោយខ្លួនមានចម្ងល់អំពីមនុស្សដែលកើតឡើងខុសៗគ្នាថ្វាយបង្គំទូលសួរថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គឆ្ងល់ណាស់ហេតុអ្វីក៏មនុស្សកើតឡើងក្នុងលោកនេះវាមិនដូចគ្នាអ្នកខ្លះមានអ្នកខ្លះក្រអ្នកខ្លះល្អអ្នកខ្លះអាក្រក់អ្នកខ្លះល្ងង់អ្នកខ្លះចេះអ្នកខ្លះមានរោគតិចអ្នកខ្លះមានរោគច្រើនព្រះអង្គព្រះសម្មាសម្ពុទ្ធទ្រង់អនុសន្ធិសម្ដែងតបពាក្យសុភមៈមានុបនោះថាកម្មសកាមេនវៈកម្មទាយាទាកម្មយោនីកម្មពន្ធុកម្មបដិសរណាកម្មង្សតេវិភជតិយតិទាំងហៃណបណៃតតាយៈសត្វលោកទាំងអស់មានកម្មជាទីរលឹកមានកម្មជាមរតកមានកម្មជាកំណើតមានកម្មជាផៅពងបើធ្វើអំពើកម្មណាហើយកម្មនោះនឹងឲ្យផលវិញកម្មអ្នកចាត់ចែងសัตว์ឲ្យថ្លៃធ្នូនិងខ្ពស់ទៀតសុភមៈមានុបថាស្ដាប់អត់បានទេព្រះអង្គសូមឲ្យព្រះអង្គទ្រង់សម្ដែងឲ្យបានពិសដាជាងនេះទូលព្រះបង្គំខ្ញុំបករណាអាត្មាភាពមិនបានលើកសេចក្តីពិសដានោះទាំងអស់គ្រាន់តែលើកតាមបែបត្រួសពេលព្រះពុទ្ធលោកសម្ដែងសេចក្តីត្រួសឲ្យសុភមៈមានុបនោះស្ដាប់សុភមៈមានុបស្ដាប់យល់ក៏បានថ្វាយខ្លួនជាឧបាសកទទួលយកព្រះត្រៃសរណគមជាទីពឹងទៅព្រះអង្គបានសម្ដែងក្នុងកាលនោះឲ្យសុភមៈមានុបចាំស្ដាប់បើអញ្ចឹងតថាគតសម្ដែងពង្រាយសេចក្តីឲ្យងាយស្ដាប់អត្ថមាលើកសេចក្តីឡើងថាឧបមាដូចមនុស្សកើតឡើងអ្នកខ្លះអាយុវែងអ្នកខ្លះអាយុខ្លីអ្នកដែលបានអាយុវែងគឺ
តាមច្បាប់កម្មនៃព្រះពុទ្ធសាសនាមកពីនរនេះឯងមិនមានកម្មពៀជាមួយនឹងការបៀតបៀនជីវិតអ្នកដទៃសម្លាប់ផ្ដាច់ផ្ដាល់ជីវិតសត្វដទៃនរនេះឯងរមែងមានអាយុវែងរីឯអ្នកដែលបានដាច់សិលបាណាផ្ដាច់ផ្ដាល់ជីវិតអ្នកដទៃនោះគឺបានអាយុខ្លីអំពើដែលធ្វើទាំងនេះមិនថាតែបច្ចុប្បន្ននេះទេគឺជាប់អតីតតាំងពីដើមមកម្ល៉ោះហើយបានជាមនុស្សខ្លះយើងឃើញថាលុយនៅមានចាយបាយនៅមានហូបទ្រព្យសម្បត្តិផ្ទះសម្បែងមាសពេជ្រកែវកងនៅមានទាំងអស់មិនដូចក៏មនុស្សនោះបែរទៅជាអាយុខ្លីថានឹងហើយគឺពិតជាជាប់កម្មពៀពីអតីតខាងដើមមកអ្នកខ្លះទៀតរត់ទទួលទានចេះតែមានចេះតែបានកើតកាលវាលគុំហើយអ្នកខ្លះទៀតឃើញតែចោលលួចទឹកលិចភ្លើងឆេះចាញ់បោកគេជាហោហែនេះឯងគឺមកពីសិក្ខាបទអត្តនេទានធ្លាប់លួចធ្លាប់ឆក់ធ្លាប់យករបស់អ្នកដទៃពីមុនមកដល់ពេលបច្ចុប្បន្ននេះឃើញតែបាត់ឃើញតែបង់ឃើញតែគ្រោះថ្នាក់ហិនហោចោលលួចទឹកលិចភ្លើងឆេះទ្រព្យសម្បត្តិនោះទៅវិញអ្នកដែលមិនបានដាច់អត្តនេទានក៏គេបានសុខបានស្រួលរត់ទទួលទានក៏មានបានកើតកាលវិលគុំទៅអ្នកខ្លះទៀតមានកូនមានចៅត្រូវគេធ្វើបាបចាប់បំបែកបង្រត់បង្រាស់អានេះហើយគឺមកពីខ្លួនយើងបានដាច់សិលកាមេឬសិលអប្រាមកាលពីមុនមកសំបីជាតិកំណើតកើតជាក៏មិនបានជាមនុស្សប្រុសឬក៏មនុស្សស្រីពេញលក្ខណៈឃើញតែមានទុក្ខមានទោសមានវិបត្តិរឿងរ៉ាវស្នេហាជាដើមនេះគឺមកពីទោសកាមេនិងទោសអប្រាមរីឯអ្នកដែលកើតឡើងមកគេបានសុខបានស្រួលជួបជុំប្តីប្រពន្ធកូនចៅមូលតកូលមិនបែកមិនបាក់មិនមាននរណាមកបំបែកបំបាក់បង្រត់បង្រាស់នេះឯងហើយមកពីគេមិនបានបៀតបៀនខុសប្រពន្ធកូនអ្នកដទៃពោលគឺកាន់សិលបានកាមេនិងអប្រាមអ្នកដែលធ្លាប់កុហកគេពីខាងដើមមកនៅនេះឯងពោលពាក្យសម្ដីនិយាយគេមិនចូលចិត្តគេមិនស្ដាប់ហើយសំឡេងក៏មិនពីរោះថ្មិញមាត់ក៏មិនល្អពោលទៅរកគេនិយាយទៅរកគេដូចជាទឹកមាត់មិនប្រៃគេមិនស្ដាប់គេមិនជឿគេមិនចូលចិត្តអ្នកខ្លះទៀតគេនិយមស្ដាប់គេគោរពគេចូលចិត្តមកពីនេះឯងធ្លាប់បានពោលពាក្យពីរោះជាទីស្រឡាញ់ពីមុនមកលើសពីនេះទៅទៀតអ្នកដែលកើតក្នុងតកូលថោកទាបគឺជាមនុស្សធ្លាប់មើលងាយគេការដែលមើលងាយគេនៅនឹងឯងរមែងវិលកំណត់ទៅកើតតកូលថោកទាបហើយអ្នកដែលចេះគោរពអ្នកដទៃនៅនឹងឯងរមែងបានទៅកើតតកូលខ្ពង់ខ្ពស់ឧត្តមឧត្តមអ្នកដែលសម្បូរដោយលៀបសការៈមានគេបូជាជានិច្ចគ្រប់ទីកន្លែងទៅណាក៏មិនចេះអត់រត់ទទួលទានចេះតែមានចេះតែបានមកពីមនុស្សនោះមិនចេះច្នៃគេពីមុនមករីឯអ្នកដែលធ្លាប់ច្នៃធ្លាប់ឈ្នេះនេះគេមនុស្សនេះគឺក្រលៀបក្រសការៈខ្វះខាតមកខ្វះខាតក្រោយជាដើមទាំងនេះលើកឡើងថាមនុស្សយើងរស់នៅលើលោកយើងនេះមានលក្ខណៈខុសខុសគ្នាអ្នកល្ងងអ្នកខ្លះកើតមកគ្មានណានាទៅចង់ក្រគ្មានណានាទៅចង់ល្ងងគ្មានណានាទៅចង់ពិការពិរាទេប៉ុន្តែហេតុអ្វីក៏អយុត្តិធម៌មកពិការពិរាខ្លួនយើងអ្នកខ្លះថាវាជាធម្មជាតិបើពោលថាវាជាធម្មជាតិគឺវាពិតជាច្បាប់កម្មហើយព្រោះថាធម្មជាតិនឹងឯងធម្មៈនឹងគឺធម៌ហើយហើយជាតិតេនឹងគឺការកើតឡើងឬក៏កំណើតនឹងហើយដូច្នេះកំណើតជាធម៌នៅក្នុងទីនេះគឺកើតឡើងដោយសារកម្មអ្នកប្រជុំតតែងឲ្យកើតឡើងបានជាមនុស្សខ្លះកើតឡើងមកត្រូវក្រលំបាកឬក៏ថាកើតឡើងមកត្រូវពិការត្រូវពិរាត្រូវល្ងិតត្រូវល្ងង
នេះអ្នកខ្លះកម្មពីមុនដែលសាមើលងាយអ្នកដតីព្រោះអាងខ្លួនមានចំណេះចេះដឹងច្រើនមើលងាយអ្នកដតីវិលកំណើតទៅជាខ្លួនក្រលំបាកទៅជាខ្លួនល្ងឹតល្ងងរៀនអីមិនចេះទៅវិញឯអ្នកដែលចេះគោរពចេះដឹងតិចតួចធ្វើជាការស្ដាប់គោរពអ្នកដតីមិនមើលងាយនៅនេះឯងរមែងកើតឡើងមានបញ្ញាកាន់តែឆ្លាតយល់ដឹងច្រើនចេះដឹងច្រើនរៀនសិក្សាបានខ្ពង់ខ្ពស់យសស័កក៏បានល្បីល្បាញដោយគេថាអ្នកល្ងងរឹតតែល្ងងពីព្រោះធ្វើចេះរីឯអ្នកចេះរឹតតែចេះពីព្រោះធ្វើល្ងងអ្នកមានរឹតតែមានពីព្រោះធ្វើក្ររីឯអ្នកក្ររឹតតែក្រពីព្រោះធ្វើរឹកជាអ្នកមានញោមញាតពុទ្ធបរិស័ទទាំងឡាយសេចក្តីលើកមកប្រៀបធៀបប៉ុណ្ណេះបង្ហាញឲ្យឃើញថាការរស់នៅក្នុងសង្គមយើងនេះមនុស្សម្នាតែងមានការខុសខុសគ្នានឹងមានកត្តាច្រើនណាស់ផ្នែកខាងបច្ចុប្បន្នភាពនៃការប្រព្រឹត្តការរស់នៅក្រោមសង្គមបរិយាកាសនិងឥទ្ធិពលសែបគប់នឹងការរស់នៅក្នុងសង្គមជាមួយអ្នកដតីនោះផងហើយចំពោះព្រះធម៌នេះលើកឡើងពីច្បាប់កម្មពីអតីតនោះផងអញ្ចឹងបើយើងគិតថាច្បាប់កម្មពីអតីតនឹងជាអ្នកជួយជំរុំជួយជំរុញជួយផ្ចង់ផ្ដើមជួយចាត់ចែងមកបានជាមនុស្សយើងក្នុងតកូលតែមួយកូនខ្លះឧបមាដូចកូនបងនឹងស្លូតបូតកូនប្អូនកាចកូនបងនឹងឆ្លាតរៀនប៉ាកែកូនប្អូនទៅជាល្ងឹតល្ងងកូនបងត្រាំត្រូវកូនប្អូននឹងទៅជាពិការពិរាអញ្ចឹងទៅហើយបើយើងគិតថាអ្វីអ្វីទាំងអស់វាកើតចេញមកពីហ្សែនតំណពូជរបស់មនុស្សអញ្ចឹងអ្នកប្រាជ្ញទាំងអស់កើតបានកូនសត្វតអ្នកប្រាជ្ញហើយម្ដាយឪពុកអ្នកប្រាជ្ញក៏សត្វតអ្នកប្រាជ្ញបាត់ហើយមិនមែនទេអ្វីអ្វីទាំងអស់ហ្នឹងគឺថាម្ដាយឪពុកបង្កើតបានជាហ្សែនជាតំណពូជអីហ្នឹងវាមកបែបហើយក៏ប៉ុន្តែនៅមានលក្ខណៈបកស្រាយទៅតាមសាសនាយើងគឺច្បាប់កម្មអ្នកចាត់ចែងមនុស្សនឹងមកទៀតបានជាក្នុងតកូលមួយមានអ្នកស្អាតមានអ្នកមានមានអ្នកក្រឬក៏មានអ្នកល្ងង់មានអ្នកឆ្លាតមានអ្នកចេះអីចឹងក៏ខុសគ្នាអញ្ចឹងនៅក្នុងពុទ្ធសាសនានេះបើនិយាយពីរឿងកម្មពីរឿងផលពីរឿងកម្មពីរឿងពៀក៏មានអ្នកខ្លះគេសួរថាតើពិតជាមានមែនទេកម្មផលបើយើងគិតធម៌នេះឲ្យល្អិតល្អន់ដោយការពិចារណាមែនតែនមិនចាំបាច់ទៅបកស្រាយរឿងរ៉ាវនៅក្នុងធម៌ជ្រៅសូម្បីតែរឿងនៅក្នុងសង្គមក៏យើងមើលឃើញកម្មផលគឺមានពិតប្រាកដរបស់អ្វីដែលកើតឡើងនេះតាំងពីវត្ថុទូរទស្សន៍មញ៉េទូរស័ព្ទរបស់របរទាំងអស់នេះគឺជាផលរបស់កម្មគឺកម្មដែលយើងខំធ្វើទើបកើតរបស់ទាំងនឹងបានមកឡានម៉ូតូនេះគឺជាផលកើតឡើងពីកម្មដែលយើងធ្វើនោះកសាងបង្កើតវាឡើងដូច្នេះកម្មផលវាត្រូវតែមានពីព្រោះកម្មនឹងគឺការកំពុងធ្វើដល់បានលទ្ធផលគឺផលអញ្ចឹងកម្មផលគឺពិតជាមានពិតប្រាកដឧបមាថាកសិកម្មការធ្វើស្រែចម្ការដល់បានស្រូវមកហ្នឹងទៅជាផលកសិផលស្ថាបត្យកម្មការកសាងសំណង់ដល់បានជាសំណង់ជាផ្ទះជាអីមកហ្នឹងផលពាណិជ្ជកម្មគឺការទៅចំនួនជួញប្រែដល់បានលុយបានកាក់ចំណេញមកហ្នឹងហើយគឺជាផលប៉ុន្តែកម្មនេះក៏មានពីរផលក៏មានពីរបើធ្វើកម្មល្អនឹងបានផលល្អបើធ្វើកម្មអាក្រក់នឹងបានផលអាក្រក់ដូចយើងយកដៃលូកភ្លើងយើងនឹងទទួលបានកម្ដៅបើយើងយកដៃលូកទឹកក៏យើងទទួលបានភាពត្រជាក់ដូចគ្នាដែរមនុស្សដែលធ្វើអំពើកម្មផលនេះបើយើងគិតទៅតាមធម៌ទៀតអំពើដែលយើងធ្វើទាំងអស់នឹងត្រូវបានទទួលក្នុងបច្ចុប្បន្នផងក្នុងអនាគតផងដែលក្នុងបច្ចុប្បន្នឧបមាមនុស្សធ្វើល្អអនុគ្រោះសន្តោសដល់អ្នកដតីស្រឡាញ់រាប់អានញាតិ
មិនប្រកាន់មិនមើលងាយចេះជួយចែករំលែកទុកដល់អ្នកដទៃមនុស្សនេះគេស្រឡាញ់គេចូលចិត្តទៅណាក៏មានមិត្តភ័ក្តិម្នាក់ខ្លៅគេស្រឡាញ់គេចូលចិត្តគ្រប់ទីកន្លែងទាំងអស់ផលដែលទទួលបានគឺសេចក្តីល្អនឹងកើតមកពីយើងធ្វើល្អរីឯមនុស្សដែលធ្វើអំពើបាបដើរវាយដំច្រំធាក់ធ្វើអំពើបាបដាក់អ្នកដទៃមនុស្សនោះឯងនឹងត្រូវទទួលផលអាក្រក់ដោយសារអំពើអាក្រក់បានជាមានគេវាយដំគេសងសឹកគេចាប់ដាក់ទោសដាក់ទណ្ឌដាក់គុកដាក់ច្បាប់ដាក់អន្ទាក់អីសពបែបយ៉ាងហ្នឹងអានឹងឯងហើយគឺជាផលអាក្រក់ដែលនឹងត្រូវទទួលនេះយើងឃើញក្នុងបច្ចុប្បន្នប៉ុន្តែច្បាប់កម្មនេះវាមានសម្ដែងធ្លុះធ្លាយរហូតទៅដល់ឆ្លងជាតិអនាគតទៅទៀតកើតឡើងមកត្រូវបានមានកម្មមានពៀបានជាមនុស្សយើងកើតមកខុសខុសគ្នាអ្នកខ្លះមានអ្នកខ្លះក្រដូច្នេះនោះមិនតែប៉ុណ្ណោះទៀតសោតមនុស្សដែលនឹងត្រូវផលឲ្យឡើងយោះឲ្យឡើងស័កទោះបីពីដើមជាអ្នកកាយដីស្រែចំការជាក្មេងគោក្មេងកបីកំសត់ទុរគតយ៉ាងណាក៏ដោយបាននិស័យវាសនាផលកម្មផលបនចាស់កំណត់មកត្រូវបានជាអ្នកធំត្រូវបានយោះស័កត្រូវបានតំណែងថ្ងៃណាមួយនឹងបានយោះស័កនឹងបានតំណែងហើយរបស់នេះមិនមែនបានដូចគ្នានោះទេបានតែចំពោះអ្នកណាគេមានពូជគឺផលបនរបស់គេຕົកមកអញ្ចឹងបានលោកសម្ដែងពីកម្មផលនឹងគឺមានពិតប្រាកដក្នុងពុទ្ធសាសនាកម្មនឹងគឺអំពើដែលត្រូវធ្វើហើយមនុស្សដែលមានជំនឿជឿកម្មជឿថាបើយើងធ្វើល្អនឹងបានល្អបើយើងធ្វើអាក្រក់នឹងបានអាក្រក់ឯផលគេជឿថាគេហៅថាវិបាកកសធាគឺការជឿនៅវិបាកគឺផលរបស់កម្មគេជឿថាដូចជាមនុស្សយើងឡើងបានធំដូចជាមនុស្សទៅណាមកណាជួបតែរឿងជោគជ័យមនុស្សម្នាក់ទៀតទៅណាមកណាជួបតែរឿងបរាជ័យជួបតែរឿងគេវាយគេដំជួបឧបសគ្គមនុស្សបែបហ្នឹងហើយគេជឿថាមកពីផលរបស់គេដែលធ្វើពីមុនមកយ៉ាងណាអានឹងទទួលបានផលអញ្ចឹងឯចំណែកទី3កម្មសកតាសធាគឺគេជឿទៅលើមនុស្សយើងមានស្នាមគំនុះទុករួចជាស្រេច3ដូចជាម្រាមដៃរបស់មនុស្សបាតដៃរបស់មនុស្សដែលមានកលាមានកាយខុសខុសគ្នាដែលពួកអ្នកខាងសាសនាព្រាហ្មណ៍គេនិយមចេះទស្សន៍ទាយទំនាយថាមនុស្សនេះនឹងបានយោះនឹងបានស័កនឹងមានលៀបនឹងមានទ្រពនឹងអីសពបែបយ៉ាងវាអាចរូបរាងកាយនឹងវាបង្ហាញពីលក្ខណៈរបស់មនុស្សផងដែរបានជាមានគេទាយទៅវាត្រឹមត្រូវទៅតាមការចំណាំរបស់គេនឹងផងអញ្ចឹងហើយមនុស្សម្នាក់ម្នាក់មានស្នាមគំនុះកំណត់ទុកឧបមាដូចនិស័យកំណត់ទុកថាមនុស្សនេះអនាគតទៅជាជាងឈើមនុស្សនេះអនាគតទៅជាអ្នកដឹកនាំគេមនុស្សនេះអនាគតទៅជាអ្នកសិល្បៈឬក៏ខ្សែជីវិតប្រពន្ធនេះត្រូវឡើងយោះឡើងស័កខ្សែជីវិតប្រពន្ធនេះត្រូវបែកត្រូវប្រត់ប្រាស់ហាក់ដូចជាស្នាមគំនុះជាការរៀបប្លង់ទុកសម្រាប់យើងរួចស្រេចមកហើយម្នាក់ម្នាក់នោះញោមញាតពុទ្ធបរិស័ទទាំងឡាយនឹងហើយដែលជាហៅថាសត្វទាំងឡាយជឿថាខ្លួននឹងឯងប្រព្រឹត្តទៅតាមកម្មមានកម្មជារបស់ខ្លួនដែលហៅថាកម្មសកតាសទ្ធានិងមួយទៀតជឿទៅលើការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធដោយការចាក់ធ្លុះញៀនញៃសម្ដែងបានច្បាស់ពីសច្ចធម៌ទោះបីយើងជឿសាសនាណានិយាយដោយខ្លីទោះបីយើងជឿក្តីមិនជឿក្តីសច្ចធម៌នៅតែជាសច្ចធម៌ឧបមាថាលោកសម្ដែងពីកើតចាស់ឈឺស្លាប់ឬហៅតាមធម៌ថាជាតិជារាព្យាធិមរណៈទោះបីណែឯងជឿក៏ដោយមិនជឿក៏ដោយក៏ត្រូវតែមនុស្សម្នាក់ម្នាក់ត្រូវតែជួបកើតចាស់ឈឺស្លាប់នឹងដែរទោះបីណែឯងកាន់សាសនាណាក៏ដោយក៏ត្រូវតែកើតចាស់ឈឺស្លាប់ដូចគ្នាហឺអានិច្ចំទុក្ខំអនត្តាក្នុងជីវិតមនុស្សម្នាក់ម្នាក់ជួបមិនទៀងទាត់មិនឋិតថេរមិនចេកាលហើយមិនអាចបង
បង្គាប់បញ្ជាខាត់ខាំងរាំងរាបានមនុស្សម្នាក់ម្នាក់សិតតែជួបអញ្ចឹងទោះបីយើងជឿសាសនាណាក៏ដោយយើងមិនជឿក៏ដោយក៏វាត្រូវតែជួបអញ្ចឹងវាជាសច្ចធម៌ពិតប្រាកដដែលមាននៅក្នុងលោកនេះអាស្រ័យហេតុនេះហើយការសិក្សាព្រះពុទ្ធសាសនាគេយល់ឃើញច្បាស់ពីជីវិតរបស់មនុស្សដែលកើតឡើងហាក់ដូចជាតកកដែលយកចេញពីទូតកកតកកដែលយកចេញពីទូតកកមកមានទឹះដៅរលាយអស់ទោះបីយើងយកមកប្រើការធ្វើអីក៏ដោយមិនធ្វើអីក៏តកកហ្នឹងគង់ទៅវារលាយអស់ដែរយ៉ាងណាជីវិតដែលកើតឡើងក៏មុខទៅនឹងស្លាប់ប្រៀបដូចជាតកកដែលយកពីទូតកកនោះមកដែរមនុស្សយកតកកចេញមកមុននឹងវារលាយអស់គេប្រើបានជាប្រយោជន៍វាយឲ្យបែកដំដំដាក់កែវដើម្បីធ្វើភេសជ្ជៈធ្វើអីបរិភោគបានឲ្យមានជាប្រយោជន៍មុននឹងវារលាយអស់យ៉ាងណាមិញជីវិតមនុស្សមុននឹងស្លាប់ទៅគេត្រូវប្រើជាប្រយោជន៍ដែរបើយើងមិនប្រើអីសោះក៏ជីវិតយើងមុខតែស្លាប់មានលុយមានកាក់ទ្រព្យសម្បត្តិប៉ុណ្ណាចុងក្រោយគង់តែអស់កម្មសិទ្ធិគង់តែនឹងស្លាប់បាត់បង់ទៅតែម្នាក់ឯងអញ្ចឹងទៅអត់មានទ្រព្យអត់មានកូនចៅណាមកជួយបានឡើយហេតុដូច្នេះបានជាក្នុងពុទ្ធសាសនាដឹកនាំមនុស្សឲ្យធ្វើល្អទោះបីពីដើមទីមកយើងធ្លាប់មានបាបកម្មធ្វើអីយ៉ាងណាក៏ដោយសន្សំលុយកាក់បានមិនក៏ដោយប៉ុន្តែដល់ទីបំផុតយើងមុខតែនឹងស្លាប់យើងនឹងបែកព្រាត់ប្រាស់ពីរបស់ទាំងនឹងប៉ុន្តែអ្នកខ្លះស្លាប់ទៅដូចនៅរស់ស្លាប់ទៅនៅសល់កេរឈ្មោះនៅសល់ទ្រព្យសម្បត្តិនៅសល់វត្ថុទុកសម្រាប់ឲ្យមនុស្សជាតិដូចជាការកសាងជាសមត្ថភាពផ្សេងផ្សេងនៅក្នុងសង្គមអ្នកខ្លះស្លាប់ទៅបាត់ឈ្មោះសូន្យហើយគេបន់ឲ្យឆាប់ស្លាប់ទៀតគេមិនសោកស្ដាយអាស្រ័យហេតុនឹងឲ្យបានប្រពុតទ្រង់សម្ដែងឲ្យមនុស្សយើងមុននឹងស្លាប់ទៅចេះធ្វើបន់សន្ទានដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសុខសម្រាប់ខ្លួនយើងផងបើនិយាយពីជំនឿលើសនឹងបន្តិចមនុស្សដែលកើតឡើងមានបានហើយឮព្រះអង្គការសម្ដែងអញ្ចឹងទៅគេនាំគ្នាធ្វើបន់ស្រាប់តែអនន្តសេដ្ឋីប៉ាកែកជជែកថាមិនជឿទេមិនមានស្លាប់ទៅណាទទួលបានកសលផលបុណ្យដែលខ្លួនធ្វើអីទេអត់ជឿហើយក៏មិនបានបំពេញបុណ្យកសលអីដែរយកទ្រព្យទៅកប់ទុក5កន្លែងដោយសង្ឃឹមថាបើអញកើតជាតិក្រោយអញនឹងកាយមកអញនឹងបានជាសេដ្ឋីវិញដដែលដល់ពេលខ្លួនឈឺស្លាប់ទៅមានទ្រព្យឯណាជួយបានកូនក៏ជួយមិនបានគាត់ស្លាប់ទៅគាត់ទៅចាប់កំណើតក្នុងតកូលចន្ទឌីលគឺតកូលអ្នកដើរសុំទានគេនឹងមានគ្នា1000គ្រួសារនៅពីមុខក្រុងសាវត្ថីគាត់ទៅចាប់កំណើតក្នុងតកូលហ្នឹងស្រាប់តែអតិពលគេដើរសុំទានអីរើសអីលក់ដូរអីក៏អត់បានទាំងអស់អញ្ចឹងទៅចាស់ចាស់គេសង្ស័យថាមានមនុស្សការកណីចូលមកគេក៏ធ្វើពិធីបែងចែករកមនុស្សការកណីស្រាប់តែគេបែងចែកចុះឡើងអស់ទៅគេរកឃើញមនុស្សស្រីម្នាក់មានផ្ទៃពោះគេថានៅនេះឯងហើយជាមនុស្សការកណីចង្រៃគេដេញចេញពីពួកក្រុមគេនឹងទៅនាងនឹងក៏ដើរបែកពីគេទៅរទទួលទានចិញ្ចឹមគាត់រហូតគ្រប់ខែប្រសូតបានកូនមកគឺអនន្តសេដ្ឋីនឹងឯងកើតមកភ្នែកតិចចំោះមុខមាត់រៀបខុសកន្លែងទាំងអស់មានន័យថាដៃជើងវែងខ្លីវែងខ្លីមុខមាត់ក៏មិនស្រស់ក៏មិនល្អស្អាតដូចគេកម្មរៀបប្លង់មកខុសហើយអាក្រក់ប៉ិនធម្មជាតិជាម្ដាយនៅតែស្រឡាញ់នៅតែចូលចិត្តចិញ្ចឹមកូននឹងរហូតកាន់បែងដើរសុំទានគេបានសម័យថ្ងៃមួយម្ដាយនឹងក៏អស់តម្រេះអស់សមត្ថភាពនឹងចិញ្ចឹមកូនក៏លើកម្បែងម្ដុំដាក់លើដៃកូនកូនហើយកូនកូនឯងទៅចុះបើកូនឯងនៅមកតែនឹងស្លាប់ទាំងអស់គ្នាម្ដាយមិនមានលទ្ធភាពចិញ្ចឹមកូនទេបើកូនឯងទៅឲ្យម្ដាយស្លាប់តែឯងចុះកូនឯងទៅក្រែងរស់ដាក់ម្បែងម្ដុំលើដៃកូនកូននឹងក៏ធ្វើដំណើរទៅយប់ត្រង់ណាដេកត្រង់ណឹងយប់ត្រង់ណាដេកត្រង់ណឹងថ្ងៃខ្លះសុំបានម្ដុំថ្ងៃខ្លះអត់ស្លាប់តែអញ្ចឹងយើងគិតមើលកំសត់ណាអត់មានខោអាវធ្លាកផងអត់មានកន្ទេលខ្នើយពួយមុងដេកផងអត់មានផ្ទះផងអត់មានកន្លែងអត់មានដីហើយអត់មានបាយហូបទៀតកំសត់មែនតែនធ្វើដំណើរដើរទៅដល់
ផ្ទះខ្លួនឯងពីជាតិមុនដែលគាត់ស្លាប់មកនៅសល់កូនគាត់ឈ្មោះមូលសេរីឡើងធ្វើសេដ្ឋីបន្តទៀតទៅគឺមានកូនតូចតូចនៅក្នុងផ្ទះហ្នឹងស្រាប់តែកូនតូចតូចហ្នឹងវានៅក្នុងផ្ទះអ្នកយាមទ្វារភ្លេចមើលអ្នកសុំទៀននេះវាស្គាល់ចាំជាតិនោះដើរចូលភ្លេចក្នុងផ្ទះហ្នឹងស្រាប់តែមនុស្សក្មេងតូចតូចវាឃើញមនុស្សចម្លែកទៅវាស្រែកយំទៅឪពុកនោះក៏ស្ទុះមកមើលថាណានាយំអីកូនយំរឿងអីឃើញមនុស្សចម្លែកចូលមកអញ្ចឹងក៏បានហៅអ្នកបំរើឲ្យវាយអ្នកបំរើឲ្យមកវាយមកសុំទៀនអីឪពុកយើងផ្ដាំផ្ញើប្រាប់រួចអស់ហើយមិនឲ្យធ្វើបន់ធ្វើទៀនអីទេវាគ្មានផលបន់ផលទៀនអីវាខាតប្រយោជន៍វាអត់ប្រយោជន៍ឥឡូវអត់ឲ្យទេវាយអស់បោះចោលអ្នកបំរើគេវាយដួលភេងហើយគេអស់គ្រឹះទៅដល់មុខផ្ទះគេក្វែងព្រោះទៅលើកំណោសម្រាមនៅទាំងហើមចង្រិតហើយយើងគិតមើលកូនខ្លួនឯងឪពុកខ្លួនឯងគេដែរឪពុកបដៅកូនមិនឲ្យធ្វើបន់ធ្វើទៀនថាវាគ្មានបានប្រយោជន៍ដល់តែឥឡូវឪពុកខ្លួនឯងមកសុំអាទ្រពខ្លួនឯងខំរកវិជាតិមុនហ្នឹងកូនគេមិនឲ្យគេវាយអស់បោះចោលទៀតព្រះពុទ្ធយាងមកបិណ្ឌបាតមកដល់កន្លែងហ្នឹងក៏ឲ្យអានន្ទហៅមូលសេរីមកមូលសេរីនេះគឺជាមនុស្សមិនចូលចិត្តភិក្ខុសង្ឃមិនចូលចិត្តព្រះសោះពេលចេញមកដល់ហើយមិនគោរពទេព្រះអង្គថាមូលសេរីណែឯងស្គាល់កុមារនេះទេថាអត់ស្គាល់ទេព្រះអង្គថាមូលសេរីកុមារហ្នឹងគឺអានន្ទសេដ្ឋីឪពុកណែឯងឯនោះប្រកែកថាទេមិនមែនឪពុកខ្ញុំទេឪពុកខ្ញុំស្លាប់ទៅព្រះមកទទួលឪពុកខ្ញុំទៅឋានសួគ៌ហើយព្រះព្រំមកទទួលឪពុកខ្ញុំទៅឋានព្រំហើយព្រោះឪពុកខ្ញុំជឿសាសនាព្រំព្រំមកទទួលឪពុកខ្ញុំទៅហើយមិនមែនមកកើតកំណើតថោកទាបចឹងទេព្រះអង្គថាមូលសេរីនេះហើយគឺអនន្តសេដ្ឋីឪពុកណែឯងណែឯងប្រហែលជាមិនដឹងទេគាត់កប់កំណប់ទុក5កន្លែងនោះឯនោះឮតែកំណប់5កន្លែងលែងហ៊ានប្រកែកគេលោកវាមានមែនទៅវាបានប្រពុតថាបើណែឯងចង់ដឹងណែឯងយកកុមារនេះទៅបច្ចុកបាយឲ្យឆ្អែតងូតទឹកឲ្យស្អាតណែឯងនឹងដឹងលើកុមារនឹងពីធុងណែពីកំណោសម្រាមនឹងទៅលាងទឹកស្អាតឲ្យបច្ចុកបាយឆ្អែតស្រាប់តែអនន្តសេដ្ឋីនឹងស្វាងអង្គុយរនឹកចាំជាតិនឹងឲ្យលឹកឃើញដើរចង្អុលឲ្យគេគោះបានគ្រប់5កន្លែងមែនញោមញាតពុទ្ធបរិស័ទមនុស្សម្នាផ្អើលមកក្រុងសាវត្ថីរាប់រយរាប់ពាន់អ្នកមកមើលល្បីតគ្នាថាណែលោកសេដ្ឋីណាកើតវិញណាចាប់ជាតិណាកើតមកជាមនុស្សហើយនោមកដល់ផ្ទះឲ្យគេគោះកំណប់អ្នកខ្លះតែនេះដូចជាមិនតាន់ជឿសោះរឿងកំណើតថ្មីដឹងមានមែននេះអត់ដឹងកើតមែននេះអត់គេថាឥឡូវលោកសេដ្ឋីកើតហើយបើមិនជឿទៅមើលមនុស្សចេះតែនាំគ្នាមកមើលឃើញប៉ិតប្រកាសអ្នកដែលមិនជឿមិនច្បាស់ឯឥឡូវច្បាស់ត្រង់ថាកើតមកហើយវាច្បាស់ត្រង់គប់គោះកំណប់បានទាំង5កន្លែងនេះមនុស្សមកមើលគេចង់ស្ដាប់ជាមើលព្រះសម្ដែងថាម៉េចមនុស្សមកជុំគ្នាព្រះអង្គសម្ដែងថាពតតាមត្ថិធនមត្ថិអិតិពីលោវិហញ្ញតិអត្តាហិអត្តណោណត្ថិកតោពតតាកតោធនន្តិដូច្នេះជាដើមជនពីលកន្ទក់កន្ទិញហួងហែងទ្រពអញមានកូនអញមានរបស់អញមានកប៉ុណទីបំផុតទៅខ្លួនយើងនឹងមិនអាចថែរសាបានផងយើងនឹងស្លាប់ចោលទ្រពចោលសម្បត្តិចោលខ្លួនយើងនេះអស់ទៅទៀតបើដូច្នោះហើយមានតែផ្លូវខំកសាងបំពេញសេចក្តីល្អទេសង្ឃឹមទ្រពសង្ឃឹមកូនឯណានឹងទៅជាមួយយើងគេមិនទៅទេមិនអាចសង្ឃឹមបានទេដូច្នេះមានតែយើងធ្វើសេចក្តីល្អខ្លួនយើងពុទ្ធបរិស័ទទាំងឡាយមនុស្សគេស្ដាប់ធម៌គេយល់ចូលចិត្តជ្រះថ្លាសម្រេចសោតាសកតិអនាគានឹងបានផលប្រយោជន៍រៀងខ្លួនយ៉ាងច្រើនរីឯអនន្តសេដ្ឋីហើយនឹងកូននឹងអត់មានកពីថាបានសម្រេចធម៌អីទេអង្គុយទៅធ្វើមុខលែងឡងអើលោកទេទេជាប់ទៅមិនដឹងជាព្រោះអាម៉េចផងលោកទេនឹងមិនដឹងព្រោះអាម៉េចផងម្ល៉េះហើយអត់បានសម្រេចមគ្គផលជាពិសេសអនន្តសេដ្ឋីកើតទាន់ព្រះទាំងពីរជាតិអត់បានសម្រេចមគ្គផលអីទាំងអស់ដូច្នេះហើយបានជាលើកឡើងតំណឹងមនុស្សដែលគេមិនទាន់ជឿសាសនាព្រះពុទ្ធចាប់ពីពេលហ្នឹងមកបែរមកស្រឹបមកជឿច្រើនពុទ្ធបរិស័ទទាំងឡាយព្រោះហេតុនោះបានជាការផ្សព្វផ្សាយសាសនាព្រះពុទ្ធមកលើដែនដីដែលគេមានសាសនាស្រាប់ហើយគឺគេមានសាសនាព្រាហ្មណ៍
មានសាសនាដតីនៅលើដីនឹងស្រាប់ហើយប៉ុន្តែមនុស្សឃើញហេតុផលពិតប្រាកដអញ្ចឹងក៏នាំគ្នាជឿគោរពតាមពុទ្ធសាសនាចាប់ពីពេលនោះមកដោយជឿទៅលើកម្មផលនឹងធ្វើសេចក្តីល្អរៀងរៀងខ្លួនយ៉ាងហោចណាស់សេចក្តីល្អយ៉ាងហោចណាស់កម្មផលនេះញ៉ាំងមនុស្សឲ្យធ្វើសេចក្តីល្អកុំឲ្យបៀតបៀនទៅដល់អ្នកដែលរស់នៅជាមួយគ្នាពោលគឺការគោរពសិទ្ធិគ្នានិងចេះសន្តោសដល់គ្នានិងគ្នាយ៉ាងណាមិញយើងពិចារណាមកតាមធម៌វិញពួកចៅ3ក្រុមកំពុងតែតាមប្លន់ទ្រព្យសម្បត្តិយើងចៅមួយក្រុមនោះបានប្លន់យកវ័យរបស់យើងគឺចៅគេហៅថាជារាប្លន់យកវ័យកំឡោះវ័យកំមុំដែលយើងធ្លាប់តែស្អាតហឺហាឥឡូវគេប្លន់យកបាត់ហើយយើងខ្លាចទៅជាវ័យទ្រុឌទ្រោមចៅមួយក្រុមទៀតគឺព្យាធិចូលមកប្លន់សុខភាពយើងធ្វើឲ្យយើងខ្លាចទៅជាមនុស្សទន់ខ្សោយអាសុខភាពយើងធ្លាប់ល្អត្រូវគេប្លន់យកបាត់ហើយខ្លាចជាមនុស្សទន់ខ្សោយនៅចោលមកក្រុមទៀតគឺប្លន់យកជីវិតយើងទាំងមូលគឺសេចក្តីស្លាប់ប្លន់យកអស់រលីងទ្រព្យសម្បត្តិកម្មសិទ្ធិរួមទាំងរូបរាងកាយដៃជើងរបស់យើងក៏គេយកទាំងអស់ដែរដូច្នេះហើយមុននឹងស្លាប់ទៅមានតែអំពើល្អមានតែសេចក្តីល្អនេះទេសម្រាប់លោកនេះដើម្បីបានសុខបានចម្រើនការរស់នៅក៏មិនបៀតបៀនគ្នារស់នៅក្នុងសង្គមជាមួយគ្នាប្រកបដោយសេចក្តីសុខចម្រើននិងភាពជោគជ័យសូមថ្វាយព្រះរាជកុសលដល់អតីតព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រមទាំងបុព្វការីជនទាំងអស់ដែលបានបូជាពលីជីវិតដើម្បីបុព្វហេតុជាតិសាសនាឲ្យទទួលបានអត្ថមនុញ្ញផលកុសលផលបុណ្យសម្រេចតាមសេចក្តីប្រាថ្នាព្រះសង្ឃគ្រប់ព្រះអង្គញោមញាតពុទ្ធបរិស័ទដែលបានតស៊ូបូជាពលីជីវិតដើម្បីបុព្វហេតុជាតិសាសនាសូមឲ្យបានទទួលអត្ថមនុញ្ញផលកំបីអាខានឡើយរីឯប្រករណាប្រគុណជាអង្គម្ចាស់សម្តេចទ្រង់អាយដមលោកជំទាវពុទ្ធបរិស័ទដែលកំពុងទៅរស់រៀនមានជីវិតក្នុងបច្ចុប្បន្នសូមឲ្យទេវតាវត្ថុស័ក្តិសិទ្ធិមានរិទ្ធជួយបីបាច់ថែរក្សាសម្តេចទ្រង់អាយដមប្រមុខដឹកនាំជាតិព្រមទាំងក្រសួងស្ថាប័ននានាព្រមទាំងពុទ្ធបរិស័ទដែលកំពុងបំពេញកិច្ចការងាររៀងរៀងខ្លួនសូមឲ្យបាននូវភាពជោគជ័យសូមឲ្យគុណព្រះពុទ្ធធម៌ប្រសង់ជាប្រទីបនិងជាម្លប់ក្រាលគ្រប់ដណ្ដប់ទៅលើពុទ្ធបរិស័ទទាំងអស់ដែលកំពុងតែឈានជើងដើរតាមស្នាមព្រះយុគលបាទដើម្បីដឹកនាំនាវាកម្ពុជាឲ្យបាននៅសេចក្តីសុខចម្រុងចម្រើនហើយក៏សូមសម្ដែងថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់អគ្គនាយកវិទ្យុបាយ័នព្រមទាំងសហការីបុគ្គលិកទាំងអស់ដែលបានរៀបចំកម្មវិធីនេះផ្សព្វផ្សាយដល់ពុទ្ធបរិស័ទសូមឲ្យអគ្គនាយកនិងបុគ្គលិកនិងពុទ្ធបរិស័ទទូទៅបាននៅសេចក្តីសុខចម្រុងចម្រើនប្រាថ្នាយ៉ាងណាសម្រេចដោយសេចក្តីប្រាថ្នាការសម្ដែងសន្និមត់ថាចប់អេវ៉ាំងAh, ah, ah.